វេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់ឆ្នាំទី2អាណត្តិទី3ឆ្នាំ2020បានប្រធ្វើនៅបដិវេនសាលាក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី13ខែមករាឆ្នាំ2021ក្រោមអធិបតីភាពឯកឧត្តមមហារាប្រធានក្រុមប្រឹក្សាខេត្តនិងលោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងឯកឧត្តមម៉ៅធានិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដែលមានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តមន្ត្រីរដ្ឋបាលសាលាខេត្តប្រធានអនុប្រធានមន្ត្រីជំនាញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រធានក្រុមប្រឹក្សាក្រុងសមាជិកសមាជិកាក្រុមប្រឹក្សាក្រុងអភិបាលរងក្រុងចៅសង្កាត់សមាជិកក្រុមប្រឹក្សាសង្កាត់ទាំង7សហគមន៍ប្រជាពលរដ្ឋអ្នកពាក់ព័ន្ធនិងវាគ្មិនចំនួន182នាក់ឯកឧត្តមមហារាប្រធានក្រុមប្រឹក្សាខេត្តពោធិ៍សាត់អញ្ជើញមានប្រសាសន៍បកវេទិកានោះថាវេទិការបស់ក្រុមប្រឹក្សាខេត្តឆ្នាំទី2អាណត្តិទី3ដែលបានប្រធ្វើនៅក្នុងសាលាក្រុងនាពេលនេះទាមទារឲ្យមានការចូលរួមពីគ្រប់ទូអង្គពាក់ព័ន្ធពិសេសតំណាងសហគមន៍ក្នុងមូលដ្ឋាននិងប្រជាពលរដ្ឋដើម្បីមានឱកាសឲ្យក្រុមប្រឹក្សាខេត្តបានជម្រាបជូនអំពីសកម្មភាពរបស់ខ្លួនដែលសម្រេចបានក្នុងរយៈពេល1ឆ្នាំនិងចូលរួមផ្តល់អនុសាសន៍មួយចំនួនក៏ដូចជាការឆ្លើយតបចំពោះសំណើសំណុំពរបំភ្លឺដោះស្រាយដែលអ្នកចូលរួមបានលើកឡើងឯកឧត្តមបានលើកឡើងថាការអនុវត្តកម្មវិធីកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការគឺជាដំណើរការប្រវត្តិសាស្ត្រក្នុងប្រព័ន្ធអភិបាលកិច្ចនៅកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានធ្វើបតិភូកម្មអំណាចដល់រដ្ឋបាលថ្នាក់ក្រោមជាតិកំណែទម្រង់នេះស្របពេលដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដំបងនៅកម្ពុជានាខែកុម្ភៈឆ្នាំ2002និងបោះឆ្នោតក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី1កាលពីខែឧសភាឆ្នាំ2009និងអាណត្តិទី2កាលពីថ្ងៃទី18ខែឧសភាឆ្នាំ2014ឯកឧត្តមបានថ្លែងថាដើម្បីឲ្យអង្គវេទិកាដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅដោយរលូននិងទទួលបាននូវផ្លែផ្កាល្អប្រសើរនោះសូមឲ្យវាគ្មិនតំណាងនៃមន្ទីរអង្គភាពជុំវិញខេត្តចូលរួមស្រែបំភ្លឺជូនដល់សមាជិកសមាជិកាដោយចាត់ទុកថាការលើកឡើងនៅក្នុងវេទិកានេះគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងចំពោះមន្ត្រីថ្នាក់ក្រោមជាតិដែលមានតួនាទីបម្រើសេវាសាធារណៈឲ្យប្រកាន់ភ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈនិងភាពស្អាតស្អំសម្ដៅបង្កើននៅជំនឿទុកចិត្តនិងភាពកក់ក្ដៅរបស់ប្រជាពលរដ្ឋវេទិកានេះគឺជាសាលារៀនមួយសម្រាប់អាជ្ញាធរនិងអ្នកពាក់ព័ន្ធនៅថ្នាក់ក្រោមជាតិត្រូវយល់ដឹងនិងលុបបំបាត់ឲ្យបាននៅអំពើពុករលួយដែលកើតចេញពីទង្វើខុសឆ្គងនិងមិនគប្បីត្រូវតែផ្លាស់ប្ដូរឥរិយាបថដោយចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅហ្វាយរបស់យើងទាំងអស់គ្នាលោកស្រីម៉ែនផូលីអភិបាលរងខេត្តមានប្រសាសន៍ថាវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តនាពេលនេះគឺមានសារៈសំខាន់ផ្ដោតទៅលើមតិចូលរួមស្រែបំភ្លឺរបស់តួអង្គពាក់ព័ន្ធតាមបណ្ដាមន្ទីរដូចជាមន្ទីរធនធានទឹកមន្ទីរកសិកម្មមន្ទីរសូរិយោដីនិងមន្ទីរអភិវឌ្ឍជនបទលោកស្រីមានប្រសាសន៍ទៀតថាបញ្ហាដាក់ភ្លើងបំភ្លឺផ្លូវសាធារណៈជាការងាររបស់រដ្ឋបាលខេត្តលោកស្រីនឹងដាក់សំណើដល់ឯកឧត្តមអភិបាលខេត្តដើម្បីពិនិត្យនិងដោះស្រាយជូនលោកស្រីបានសំណូមពរដល់អាជ្ញាធរមូលដ្ឋានត្រូវតែមានវិធានការបង្ខាំងទឹកទុកសម្រាប់ធ្វើស្រែរបស់ប្រជាពលរដ្ឋក្រោយពីទឹកជំនន់បានស្រកទៅវិញរយៈពេលពេញមួយព្រឹកនេះអង្គវេទិកាទទួលបាននៅសំណួរនិងសំណុំពរពីមូលដ្ឋានមានចំនួន21សំណួរផ្ទាល់មាត់ចំនួន7ត្រូវបានថ្នាក់ដឹកនាំវេទិកានិងវាគ្មិនដោះស្រាយរួចរាល់ជាស្ថាពរ 100% រួមមានបញ្ហាវិស័យដេតលីធនធានទឹកឧស្សាហកម្មធនធានទឹកកសិកម្មនិងរដ្ឋបាលក្រុងពោធិ៍សាត់ចំពោះសំណុំពរជាលិខិតមានចំនួន14ដោះស្រាយបាន 90% រួមមានវិស័យឧស្សាហកម្មនិងសិប្បកម្មអភិវឌ្ឍជនបទធនធានទឹកនិងឧតុនិយមសាធារណការនិងដឹកជញ្ជូនរដ្ឋបាលក្រុងពោធិ៍សាត់និងរដ្ឋបាលខេត្តបន្ទាប់មកឯកឧត្តមមហារាក៏បានថ្លែងការសំណេះសំណាលនិងប្រកាសបិទវេទិកានាពេលនោះផងដែរ